ទេកសិករយើងចំមាន់ណាចាំមាន់ភាគច្រើនគឺញាស់មកបានច្រើនប៉ុន្តែដល់ពេលលទ្ធផលមាន់បានលក់ឬក៏មាន់បានហូបវាតិចហើយច្រើនតែងាប់មាន់ណាកូនមាន់នៅអាទូទូទៅបាទអានេះក៏មូលហេតុអីបើតាមមូលហេតុសំខាន់ហ្នឹងគឺមកពីជំងឺហើយអាជំងឺហ្នឹងមូលហេតុមួយទៀតគឺមកពីអាកាសធាតុណាអាកាសធាតុត្រជាក់អញ្ចឹងកាលណាកូនមាន់ត្រជាក់គឺចិញ្ចឹមមិនរស់ទេហើយកសិករគាត់មានអាត្រង់នឹងស្រាប់ហើយរាល់ថ្ងៃហ្នឹងប៉ុន្តែគាត់យកអាត្រង់ហ្នឹងទៅដាក់មាន់ចូលផ្លុកទៅមកណាដាក់ចូលផ្លុកហើយមាន់យើងគិតមើលមាន់សភាវគតិរបស់កូនមាន់គឺវាចូលចិត្តកាយហើយមេមាន់ក៏ចូលចិត្តកាយអាកក៏ចូលចិត្តកាយដែរហើយចូលបាកាឡាអញ្ចឹងតើវាកាយមិនកញ្ចក់វាកាយមិនណាកាលណាវាអត់កាយជួយឲ្យវា stress កាលណាវា stress ហ្នឹងវាអត់សុខវាយូរយូរវាធុញថប់អត់សូវស៊ីចំណីត្រន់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 អន់អន់កម្លាំងជំងឺចូលមកងាប់ដល់អាហ្នឹងទី1ណាបញ្ហាទី2គឺណាគាត់ដាក់ដែរតែបានបាំងណាអត់បានបាំងជាងអញ្ចឹងទេណាអត់បានបាំងជាងអញ្ចឹងទេដល់អញ្ចឹងអាខ្យល់មកវាល្ងាកាលណាល្ងាធ្វើឲ្យកូនមាន់វាទៅសល់សល់សល់រាកផ្លូវរាកផងផ្លូវដង្ហើមផងងាប់ទៀតណានឹងភាពច្រើនងាប់ទៅថាបញ្ហាហ្នឹងបាទទី3អ្នកខ្លះដាក់ដែរខ្ញុំឲ្យបាំងបាំងដែរប៉ុន្តែអត់មានអីទេវាកាវាដាក់នៅហ្នឹងវាអត់កាយអត់កើតណាវាកាយអត់កើតរហូតដល់វាអាចវានោមនៅហ្នឹងស្អុយនៅហ្នឹងវល់ហ្នឹងវារោគឆ្លងចូលមកងាប់ដែរអាហ្នឹងគឺបញ្ហារបស់កសិករកំពុងតែជួបប្រទះគឺសប្តាហ៍ថ្ងៃមិនបានមាន់ចិញ្ចឹមធំហ្នឹងគឺតែហ្នឹងញាស់មកច្រើនដល់ពេលលទ្ធផលកូនមាន់មកណាអត់មានមាន់នោះអត់មានមាន់ហូបអាខ្លះមកមក5 10 20ហ្នឹងទៅទេតែសំមួយពីរហើយចិត្តបានហូបងាប់ទៀតណាអាហ្នឹងគឺចំណុចដែលគាត់បាក់ខាតដល់ថ្ងៃហ្នឹងគាត់ចិញ្ចឹមបណ្ដាញចិញ្ចឹមអត់ដឹងបច្ចេកទេសឥឡូវយើងបង្ហាញបច្ចេកទេសកម្ដៅក្នុងមាន់អញ្ចឹងទ្រង់មានដូចគ្នាយើងគ្រាន់តែណាដេទ្រង់យើងហ្នឹងបាំងជាងហើយនឹងក្រាបាកទេទៅណាក្រាបាកហើយបន្ទាប់ពីក្រាបាកមកយើងដឹងសភាវៈរបស់កូនមាន់ណាគឺវាត្រូវការកាយមាន់មេក៏ដែរវាត្រូវការកាយអញ្ចឹងអាកាយហើយវានៅនេះដើម្បីឲ្យបានកាយគឺយើងដាក់អង្កាមហើយទូរនទីអង្កាមរបស់វាអានេះគឺទូរនទីទី1គឺឲ្យមាន់ហ្នឹងមានសកម្មភាពកាយណាកុំឲ្យ stress ណាទី2វាជួយកម្ដៅបំភាយនៅកម្ដៅកូនមាន់ហ្នឹងឲ្យកូនមាន់ហ្នឹងមានភាពកក់ក្ដៅណាបាទបំភាយវាក្រោមអញ្ចឹងទៅគាត់តែសំរុំអញ្ចឹងកូនមាន់ហ្នឹងណាមានសុខភាពល្អណាហើយទី3អង្កាមហ្នឹងវាជួយណាវាជួយម៉េចវាជួយស្រូបយកក្លិនណាពីអាចពីទឹកនោមរបស់វាហ្នឹងស្រូបក្លិនណាហើយសូមបញ្ជាក់ដែរអង្កាមយើងដាក់ប្រហែលជាកម្រាស់កន្លះទឹកអីចឹងទៅណាកាយអសមអញ្ចឹងមកថែមទៀតមកហ្នឹងហើយអញ្ចឹងគឺបច្ចេកទេសងាយងាយតែកសិករយើងអ្នកចិញ្ចឹមយើងអត់បានដឹងណាហ្នឹងហើយហើយជួនកាលដឹងដែរមិនធ្វើប្រាប់ហើយមិនធ្វើដល់មិនធ្វើអត់មាន់ហូបអត់មាន់លក់ទៅអញ្ចឹងគឺកាយអញ្ចឹងហ្នឹងហើយបញ្ជាក់ខាងកាមហ្នឹងណាអាហ្នឹងយើងកាលណារៀងក្លិនកាមយើងដូរចេញណាយើងដូរអាសាដូរពេលណាគឺល្អពេលហ្នឹងមាន់កាន់តែឆាប់ធំពេលហ្នឹងកាលណាកាមចាស់ចាស់គឺអារែងស្លាបរបស់មាន់ហ្នឹងវានៅគ្រីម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 សូត្រូសូត្រូបដូរកាមផ្លែត្រឹមតែកន្លះម៉ោងនោះគឺស្បែកអារែងរូមរបស់មាន់គឺភ្លឺខ្លាកប់ហើយបាទនឹងសាកមើលទៅអាចសាកមើលទៅសាកមើលខ្លួនឯងណាហ្នឹងហើយអញ្ចឹងកាមហ្នឹងហើយយើងយកកូនមាន់មកដាក់ប្លុកចូលហ្នឹងមកណាដាក់មកឲ្យមិនបាច់ដាក់មេចេញទេមិនបាច់ឲ្យមិនបាច់ដាក់មេចូលទេណាព្រោះដាក់មេទៅវាចង្អៀតអញ្ចឹងដាក់តែកូនទៅព្រោះអីកូនមាន់វាមិនត្រូវការអឹមដូចកូនជ្រូកទេអញ្ចឹងយកមេចេញទុកឲ្យមេដើរស៊ីខាងក្រៅចិញ្ចឹមក្រៅឆាប់រកឈ្មោះវាឆាប់ពងទៀតណាហ្នឹងហើយអញ្ចឹងអាហ្នឹងគឺសម្ភារៈដែលយើងត្រូវតែរៀបចំគឺចំណុចប៉ុណ្ណឹងគឺរកបាន 50% បាទណា 50% 50% នៅ 50% យើងស្អីគេគឺចំណីណាហ្នឹងហើយបើសិនតែយើងដាក់អង្កាមមិនដាក់ចំណីឲ្យស៊ីក៏មិនកើតដែរណាអញ្ចឹងចំណីចំណីនឹងទឹកណាហើយសួរចំណីនឹងទឹកអាណាសំខាន់ជាងសំខាន់ណាអាណាសំខាន់ជាងអាណាសំខាន់ជាង ទឹកសំខាន់ជាងគេណាធំធំគឺមួយទីទឹកណាអ្នកខ្លះចាំស្រែកធំធំគឺតាក់ទងទឹកឯងទឹកឯងហើយទឹកហ្នឹងគឺទឹកមិនទឹកអាសុទ្ធទេទេគឺទឹកវីតាមីនណាហ្នឹងហើយនៅក្នុងហ្នឹងយើងដាក់វីតាមីនត្រូវដាក់វីតាមីនចូលណាដើម្បីបើវាណាហ្នឹងហើយដាក់ប្លុកបាទយើងទឹកវីតាមីនកាន់តែទៀតវីតាមីនហ្នឹងគឺយើងប្រើ Super Grow ណាប្រើ Super Grow ហ្នឹងហើយដាក់ឲ្យវាផឹក 4cc ទឹក1លីត្រហ្នឹងបាទកូនកដុំហ្នឹងទឹក1លីត្រហ្នឹង 4cc ទឹក1លីត្រណាយើងដាក់បានចូលទៅហ្នឹងហើយកុំឲ្យអស់ទឹកមាត់ណាហ្នឹងហើយដល់ពេលអស់ដាក់ពេលអស់ដាក់ប៉ុន្តែដាក់ហ្នឹងកុំឲ្យដល់24ម៉ោង24ម៉ោងទឹកអស់ទេដូរចេញណាដូរចេញសម្រាប់ទឹកយើងត្រូវធ្វើបែបហ្នឹងប្រហែលនេះទឹកហ្នឹងគឺឲ្យមាន់ហ្នឹងមានកម្លាំងឆាប់ធំណាខ្លាំងអាណាខ្លាំងគឺមេរោគអត់ទៅចូលទេអានេះគេថាវាមានកម្លាំងណាជុំទៅមកហ្នឹងហើយយើងដាក់ចូលហ្នឹងមកណាអាហ្នឹងយើងអាចយកខ្សែចងឲ្យបានដែរមើលណែយករកខ្សែឲ្យចងតិចម្លាស់ណាខ្សែចងបង្ហាញតែទីតែទីមកទីខ្មៅកាក់ម៉ាក់មក